ពួកម៉ាក់យើងសុំលុយហើយយកប្រចាំយកទៅរៀនណាស្អីយកទៅរៀនហ្នឹងហើយបងមកកៅអៅយើងយើងយកទៅទិញណាយើងមិនយកទៅដូចប៉ាដូចឯងតែយើងសុំសិនមកលុយហ្នឹងវាមកលានដុល្លារអញ្ចឹងណាឥឡូវយើងសន្យាមួយឯងថាអញ្ចឹងហ្មងណាOK ឥឡូវយើងសន្យាពីឯងហើយហើយអញ្ចឹងស្អែកសងលុយយើងណាតហួសពីមួយថ្ងៃហ្នឹង អើយអញកុំនិយាយចឹងមើលយើងខ្លាចទេណាOK ចឹងយើងឲ្យលុយដល់ឯង1លានដុល្លារណែយើងឲ្យឯងហើយហើយអញ្ចឹងស្អែកឯងសងយើងភ្លាមភ្លាមលើកនេះអឺយើងឲ្យឯងសងយើងក៏បានហេពួកម៉ាឯងកាលណាសងលុយយើងសងលុយស្អីយើងមិនដែលជពាក់លុយអាណាគេទេហាឯងហ៊ាននេះមកពីយើងផងហើយយើងនឹងប្រាប់ម៉ាក់យើងថាឯងអ្នកនឹងនេះយើងលាក់អីក៏បានជារឿងរបស់យើងជាមួយយើងនឹងតែក៏ភ្លៀងឯងណាឯងតែក៏ភ្លៀងយើងយើងកើតមកមិនដែលមានអ្នកគេហ៊ានតែក៏ភ្លៀងយើងឯងឯងម្នាក់ជំមើពេលឯងដើរកណ្ដាលផ្លូវទៅនឹងមានមុខជាំនៅកន្លែងនេះហាហើយយើងជាមួយយើងមានមុខចំដូចមាននិយាយមែនតើណា ហ្នឹងហើយបកែជពាក់លុយគេពេកថាយើងជពាក់លុយឯងឯងជពាក់លុយគេមិនសោះ យើងមិនជួយចិត្តអ្នកណាគេថាយើងជពាក់លុយគេទេជាមួយយើងប្រាប់ម៉ាក់យើងម៉ាម៉ាម៉ាឯងមកមីមួយនោះហើយវាថាខ្ញុំនឹងឲ្យត្រឡប់ឲ្យវាទេក៏ភ្លៀងខ្ញុំបាច់បាច់បដ ாய் ហើយឥឡូវចូលមុខខ្ញុំបាត់ហើយឥឡូវក៏ធ្វើមកឲ្យពេទ្យក៏មិនបានដែរឲ្យចុយអាណាហ៊ានដល់កូនអញផងអីអូយចម្រាប់អញមកប៉ុណ្នេះហាស្អាតស្អាតដូចតែកាលលើកមុនហ្មងណាណាយើងសជាងវាមែនតែវាស្អាតជាងយើងមកតែថ្នាក់ហ្នឹងបងអីអូមីមួយនោះហ៎យងបោកប្រាស់ខាងគេស្អាតជាងតើនឹងហើយប្រកែណាឲ្យនឹងជាពាក់លុយគេអត់សមវិញណោះចាំមើលវាទៅកែប្រែមានចំមានមុខនឹងចឹងណាអឺចោបដ ாய் អញហាហាចាំមើលយើងចេះកែប្រែមកខ្លួនឯងណាស្អាតស្អាតមីមួយស្អាតជាងយើង។